អាភីវឯងទៅឲ្យបានសុខចុះខ្ញុំនឹងជួយស្ទូចត្រីនេះឡើងមកឲ្យឯងតតែបានឆន្ទៈរបស់ឯងទុកឲ្យខ្ញុំអ្នកបន្តវិញចុះស្អីគេហ្នឹងមិនក៏នៅមានអ្នកទាញដងសន្ទូចទៀតពោះហើយអាម្នាក់នេះកម្លាំងខ្លាំងជាងខ្ញុំទៅទៀតនេះហើយជាវិញ្ញាណអ្នកស្ទូចត្រីមែនទេទោះបីជាដៃខ្ញុំឈឺហើយអស់កម្លាំងយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែមិនចង់លែងដៃទីបំផុតខ្ញុំយល់ហើយពាក្យដែលអភិវនិយាយថាវិញ្ញាណអ្នកស្ទូចត្រីមានន័យថាម៉េចកូនកូនកុំខ្វល់ពីអាអ្នកស្ទូចត្រីងប់នោះអីមកជួយប៉ាខំខ្សែទាំងនេះឲ្យដាច់សិនបើមិនចឹងទេប៉ាប្រហែលជាចាប់ត្រឹមនឹងហើយថ្ងៃនេះអាចចម្រៃទាញដងសន្ទូចខាងលើវាកម្លាំងបាយសុទ្ធដៃទាំងពីរឈឺដូចបាក់ឆ្អឹងទៅហើយមិនដឹងថាពេលអាភីវធ្លាក់ទឹកមានអារម្មណ៍បែបនេះរាល់ទេទោះបីជាចង់លែងដៃក៏ដោយតែខ្ញុំបានសន្យានឹងអាភីវហើយត្រូវតែទាញត្រីនេះឡើងមកឲ្យបានទាញគ្នាយូរម្លេះប៉ាចិត្តអស់កម្លាំងហើយអាអ្នកស្ទូចត្រីអញប្រហែលជាចិត្តដល់កម្លាំងហើយមើលទៅបើនៅតែទាញបែបនេះទៀតមិនយូរមិនឆាប់ខ្ញុំច្បាស់ជាត្រូវត្រីអូសធ្លាក់ទឹកមិនខានបើទាញគ្នាមិនឈ្នះមានតែប្រថុយមួយក្តារហើយចប់ហើយអាចចម្លៃនេះបញ្ចេញកម្លាំងហើយកូនកូនជប់ខំខ្សែទៅមកជួយទប់ប៉ាឲ្យលឿនអាភីវចាំខ្ញុំមកព្រះឲ្យពួកឯងស្ទូចបានត្រីធំដុំឡើង 那一条鱼。 នេះនេះដូចកំហើយមេទី2គាត់ត្រូវអ្នកស្ទូចត្រីស្ទូចយកទៅបាត់ហើយថាម៉េចធ្វើការ 大公 ជាតិនឹងខ្ញុំមិនធ្វើការឲ្យគេដាច់ខាតមានតែស្ទូចត្រីទេទើបអាចចិញ្ចឹមជីវិតបានហាសហាអាភីវអបអសាទរដែលបានខ្លាចជាអ្នកស្ទូចត្រីពេញស្ត្រីអណ្ដែងរាប់រយគីឡូក៏ឯងស្ទូចបានដែរពិតជាខ្លាំងមែនកុំច្រណែនខ្ញុំខ្ញុំគ្រាន់តែជាវីរបុរសអាភីវថ្ងៃក៏ឲ្យរឿងត្រីកំពុងទុកឯងហើយគ្មានបញ្ហារឿងតូចតែទេអ្នកណាគឺអ្នកណាឲ្យប្រកាសតែអាចស្ទូចត្រី100គីឡូបានអ្នកស្ទូចត្រីមុខថ្មីកម្លាំងខ្លាំងដូចដំរី និយាយអញ្ចឹងបច្ចេកទេសរបស់ពួកអ្នកស្ទូចត្រីអស់នោះកំពុងគំរាមបង្ហាញដល់ពួកតបត្រីអណ្ដែងយើងហើយចុះពួកយើងត្រូវធ្វើម៉េចពួកអ្នកស្ទូចត្រីប្រមាណអ្នកនោះនៅទីនោះនៅឡើយបងប្អូនយើងជាច្រើនទុកចិត្តមិនបានត្រូវគេស្ទូចយកទៅអស់ហើយតោះពួកយើងទៅលេងពួកវាហាសហាតាំងពីស្ទូចបានត្រីធំ100គីឡូនឹងមកត្រីផ្សេងផ្សេងចេះតែមកស៊ីនុយមិនឈប់មើលទៅថ្ងៃនេះមានលៀបធំទៀតហើយនិយាយត្រង់ចុះស្ទូចត្រីគ្រាន់បើជាងខ្ញុំនួចអាគុយម៉ូតូគេទៅទៀតអ្នកណាអនុញ្ញាតឲ្យពួកឯងស្ទូចត្រីនៅទីនេះចេញឲ្យឆាប់ជីស្អីគេនឹងអាភៀវបឹងនេះជារបស់ម៉ែឯងហេមិនក៏មិនឲ្យពួកយើងស្ទូចត្រីនេះពួកឯងអ្នកស្ទូចបានហេច្បាស់ហើយ 这就是 ពួកយើងនឹងឲ្យអ្នកស្ទូចពួកឯងប៉ុន្មានអ្នកនេះដឹងថាខ្ញុំចំណាយពេលប៉ុន្មានទេដើម្បីត្រីមួយក្បាលនេះពីមុនខ្ញុំត្រូវវាធ្វើឲ្យបាត់ដងសន្ទូចអស់5ដើមនៅកន្លែងនេះថ្ងៃនេះខ្ញុំត្រៀមខ្លួនមកយ៉ាងល្អដើម្បីស្ទូចវាយកមកវិញបែរជាត្រូវពួកឯងដណ្ដើមបានមុនទៅវិញមកពីឯងស្ទូចមិនបានខ្លួនឯងទេបន្ទោសអ្នកណាខ្ញុំមិនដឹងទេពួកឯងចេញភ្លាមត្រីនេះជារបស់ខ្ញុំកន្លែងនេះក៏ចឹងដែរអាំងអីហ្នឹងអាំងកណ្ដាប់ដៃធ្ងន់នេះបានអត់គៀនវាអាភៀវខ្ញុំហេខ្ញុំលេងជាមួយឯងហើយ ចាំបាច់ប្រើហង្សាធ្វើអីនិយាយគ្នាតាមសម្រួលមិនបានទេអីអ្នកណាទៅឈ្នះអាមួយហ្នឹងពីពូកែវាណាអូយជាណាអាមួយនេះដៃធ្ងន់មែនពីត្រង់ណាគ្រាន់បើមកវាចំមុខកន្លែងស្ទូចត្រីល្អសោះត្រូវអាម្នាក់នេះដណ្ដើមយកបាត់ខ្ញុំមិនអស់ចិត្តសោះបានហើយឲ្យទៅវាចុះហាសហាអាឡម៉ុងទាំង3នាក់នោះដាក់នុយច្រើនប៉ុណ្ណាទៅបានជាត្រីមកស៊ីមិនចេះអស់ចឹងសប្បាយដៃហើយវើយថ្ងៃនេះយ៉ាងហោចណាស់ក៏បាន100គីឡូដែរហាសហា ពួកអាត្រីតូចតូចទាំងនេះចេញឲ្យឆាប់មេអាអ្នកស្ទូចត្រីម្នាក់នឹងហើយដែលស្ទូចមេពីពីយកទៅកុំភ័យវានឹងត្រូវសង្វិញហើយមិនក៏លែងស៊ីនុយចឹងមិនសមទេមកហើយមកហើយធំគួរសមតាមពិតមានត្រីធំមកដេញត្រីតូចតូចចេញអស់សោះសំណាងហើយដែលលើកនេះខ្ញុំប្ដូរដងសន្ទូចតែខែទោះបីជាត្រីធំប៉ុណ្ណាក៏មិនអាចធ្វើឲ្យបាក់បានដែរប៉ុណ្ណឹងចង់ប្រឆាំងនឹងខ្ញុំហេ ព្រះឲ្យត្រីស្អីគេនឹងកម្លាំងខ្លាំងម្លេះសាហាវណាស់រត់សិនល្អជាងម៉ែឲ្យខ្ញុំចង់ទៅរកម៉ែវិញហាសហាអាម្នាក់នោះកាត់អីហ្នឹងកន្លែងល្អចឹងមិនយកទេអី សង្ស័យមានរបស់ធំនៅទីនោះហើយបានជាវាខ្លាចរត់បាត់ចឹងអញ្ចឹងពួកយើងត្រឡប់ទៅលេងវាវិញអត់ដងសន្ទូចដែលខាត់ខ្ញុំយកមកហើយទោះបីត្រីធំប៉ុណ្ណាក៏ត្រូវតែយកឲ្យបានដែរតោះ 咱们回 ត្រឡប់ទៅលេងវាបឹងនេះបង្កើតបានជាត្រីកាប់យក្សមុន100គីឡូបន្ទាប់ពីអ្នកស្ទូចត្រីជាច្រើនត្រូវបាត់ដងសន្ទូចបុរសម្នាក់នេះក៏យកដងសន្ទូចដែលខែបមកប្រើនិងនុយរូបមន្តបុរាណស្ទូចត្រីកាប់ត្រូវយកអាចកូលីជាមួយពលស្ងល់ធ្វើជានុយនុយកាន់តែប្លែកត្រីកាប់កាន់តែចូលចិត្តអាភៀវអានឹងឯងរកបានមកពីណារូបមន្តដូនតាចែកឲ្យណារបស់នឹងអាចយកមកស្ទូចត្រីបានមែន។